កិច្ចប្រជុំកំពូលអាស៊ាននិងអូស្ត្រាលីបានបើកជាផ្លូវការជាមួយនឹងការបដិញ្ញាចិត្តខ្ពស់ក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការកិច្ចប្រជុំកំពូលពិសេសអាស៊ានអូស្ត្រាលីបានបើកជាផ្លូវការហើយនៅរសៀលថ្ងៃទី17ខែមីនាឆ្នាំ2018នៅមជ្ឈមណ្ឌលសន្និសីទអន្តរជាតិស៊ីដនីប្រទេសអូស្ត្រាលីមេដឹកនាំនៃប្រទេសអាស៊ានត្រូវបានធ្វើកិច្ចកិច្ចស្វាគមន៍យ៉ាងស្និទ្ធស្នាលរាក់ទាក់បំផុតពីលោក Michael Turnbull នាយករដ្ឋមន្ត្រីអូស្ត្រាលីកិច្ចប្រជុំកំពូលពិសេសអាស៊ានអូស្ត្រាលីឆ្នាំ2018នេះមានគោលបំណងពង្រឹងការរួមចំណែករបស់អាស៊ាននិងអូស្ត្រាលីនៅក្នុងការលើកកម្ពស់សន្តិសុខនិងវិបុលភាពតំបន់ព្រមទាំងដើម្បីឆ្លុះបញ្ចាំងពីការបដិញ្ញាចិត្តពង្រឹងភាពជាដៃគូយុទ្ធសាស្ត្ររវាងអាស៊ានអូស្ត្រាលីឲ្យកាន់តែស៊ីជម្រៅតាមរយៈការបន្តកិច្ចសហប្រតិបត្តិការនៅក្នុងវិស័យសន្តិសុខនយោបាយសេដ្ឋកិច្ចនិងការតភ្ជាប់សម្រាប់រយៈពេលប្រមាណឆ្នាំទៅមុខទៀតទំនាក់ទំនងអាស៊ានអូស្ត្រាលីបានចាប់ផ្ដើមឡើងក្នុងភាពជាដៃគូសន្ទនាដំបូងគេបង្អស់នៅឆ្នាំ1974ដោយមានសារៈសំខាន់យ៉ាងខ្លាំងសម្រាប់សន្តិសុខនិងវិបុលភាពនៅក្នុងតំបន់ដោយមើលឃើញពីសារៈសំខាន់នៃភាពចាំបាច់នៅក្នុងការថែរក្សាផលប្រយោជន៍ស្នូលផ្នែកសេដ្ឋកិច្ចសន្តិសុខនិងការដោះស្រាយបញ្ហាប្រឈមរួមគ្នាទំនាក់ទំនងភាពជាដៃគូសន្ទនាអាស៊ានអូស្ត្រាលីបានឯកភាពឈានទៅដល់ភាពជាដៃគូយុទ្ធសាស្ត្រនៅក្នុងឆ្នាំ2014នៅឆ្នាំ2015អាស៊ានអូស្ត្រាលីបានឯកភាពគ្នាក្នុងការរៀបចំឲ្យមានកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីរៀងរាល់2ឆ្នាំម្ដងដែលក្នុងនោះនៅឆ្នាំ2016បានចេញសេចក្តីថ្លែងការណ៍រួមមួយស្តីពីកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីជារៀងរាល់2ឆ្នាំម្ដងក្នុងឱកាសនៃកិច្ចប្រជុំកំពូលអាស៊ានលើកទី28-29នៅក្នុងទីក្រុងវៀនច័ន្ទប្រទេសឡាវចាប់តាំងពីបានក្លាយជាដៃគូសន្ទនាអស់រយៈពេល44ឆ្នាំមកនេះគឺជាលើកទី1ហើយដែលអូស្ត្រាលីបានធ្វើជាម្ចាស់ផ្ទះនៅក្នុងការរៀបចំកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីនៅលើទឹកដីរបស់ខ្លួនប្រធានបទសំខាន់មួយចំនួនត្រូវបានលើកយកមកពិភាក្សានៅក្នុងកិច្ចប្រជុំកំពូលពិសេសនេះគឺការផ្ដោតសំខាន់ទៅលើទិសដៅអនាគតនៃទំនាក់ទំនងដៃគូសន្ទនាអាស៊ានអូស្ត្រាលីនិងសារៈសំខាន់នៃការបង្កើនកិច្ចសហប្រតិបត្តិការនៅក្នុងវិស័យយុទ្ធសាស្ត្រមួយចំនួននៅក្នុងគោលបំណងរក្សាសន្តិសុខសុវត្ថិភាពនិងស្ថិរភាពពលគឺកិច្ចប្រជុំកំពូលនៅពេលនេះបានផ្ដល់អាទិភាពពិភាក្សាទៅលើរបៀបវរៈសំខាន់ចំនួន2គឺការប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មនិងការធ្វើពាណិជ្ជកម្មវិនិយោគសូមបញ្ជាក់ដែរថាអាស៊ានគឺជាដៃគូពាណិជ្ជកម្មមួយនៅក្នុងចំណោមដៃគូពាណិជ្ជកម្មកំពូលទាំង3របស់អូស្ត្រាលីដែលតំណាងឲ្យប្រមាណជា 15% នៃពាណិជ្ជកម្មសរុបរបស់អូស្ត្រាលីការវិនិយោគផ្ទាល់របស់អូស្ត្រាលីនៅក្នុងប្រទេសអាស៊ាននៅចុងឆ្នាំ2016មានចំនួន38ប៊ីលានដុល្លារសហរដ្ឋអាមេរិកជាមួយគ្នានោះអូស្ត្រាលីក៏បានស្វាគមន៍ភ្ញៀវទេសចរជាង1លាននាក់ពីប្រទេសអាស៊ានជារៀងរាល់ឆ្នាំហើយនៅឆ្នាំ2016ឆ្នាំ2017ជនជាតិអូស្ត្រាលីជាង3លាននាក់បានធ្វើដំណើរទៅកាន់ប្រទេសអាស៊ានទន្ទឹមនឹងគ្នានោះក៏មាននិស្សិតប្រមាណជា100,000នាក់ពីប្រទេសអាស៊ានកំពុងតែសិក្សាក្នុងប្រទេសអូស្ត្រាលីកិច្ចប្រជុំព្រឹកមិញគឺមេដឹកនាំអាស៊ានអូស្ត្រាលីបានអញ្ជើញជួបប្រស្រ័យជាមួយនឹងអតីតនិស្សិតអូស្ត្រាលីដែលបានសិក្សាក្នុងប្រទេសអាស៊ានក្រោយផែនការកូឡុំបូថ្មីចំនួន3នាក់និងនិស្សិតនៃប្រទេសអាស៊ានកំពុងតែសិក្សានៅក្នុងប្រទេសអូស្ត្រាលីក្រោយអាហារូបករណ៍ចំនួន1នាក់ផងដែរនៅក្នុងកិច្ចប្រជុំកំពូលពិសេសនេះផងដែរមេដឹកនាំអាស៊ានអូស្ត្រាលីបានអញ្ជើញជាអធិបតីនៃពិធីបិទសន្និសីទស្តីពីការប្រយុទ្ធប្រឆាំងអំពើភេរវកម្មដែលក្នុងនោះមេដឹកនាំអាស៊ានអូស្ត្រាលីបានឯកភាពនឹងចុះអនុសារណៈរវាងអាស៊ានអូស្ត្រាលីស្តីពីកិច្ចសហប្រតិបត្តិការប្រយុទ្ធប្រឆាំងភេរវកម្មអនុសារណៈនេះនឹងនាំមកនូវលទ្ធផលចំពោះសេចក្តីថ្លែងការណ៍រួមសម្រាប់កិច្ចសហប្រតិបត្តិការប្រយុទ្ធប្រឆាំងអំពើភេរវកម្មអន្តរជាតិដែលបានឯកភាពគ្នាដោយថ្នាក់ដឹកនាំអាស៊ានអូស្ត្រាលីកាលពីខែកញ្ញាឆ្នាំ2016មេដឹកនាំទាំងអស់បានចាត់ទុកថាកញ្ចប់គ្រប់គ្រងកំណត់ផ្ដួចផ្ដើមដែលបានស្នើឡើងនេះគឺស្របទៅនឹងមូលបត្ររបស់សន្និសីទអាស៊ានអូស្ត្រាលីស្តីពីការប្រយុទ្ធប្រឆាំងអំពើភេរវកម្មដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី16ថ្ងៃទី17ខែមីនាឆ្នាំ2018ហើយនឹងគ្រប់គ្រងដោយកិច្ចខិតខំប្រឹងប្រែងទ្វេភាគីតំបន់និងពហុភាគីដែលមានស្រាប់ដើម្បីលើកកម្ពស់កិច្ចសហប្រតិបត្តិការប្រយុទ្ធប្រឆាំងភេរវកម្មនិងអំពើហិង្សាជ្រុលនិយមអូស្ត្រាលីនឹងផ្ដល់ជំនួយបច្ចេកទេសទៅដល់ដៃគូអាស៊ានដើម្បីតាក់តែងនិងអនុវត្តច្បាប់ប្រឆាំងអំពើភេរវកម្មដែលស្របជាមួយនឹងស្តង់ដារអន្តរជាតិបង្កើតកិច្ចពិភាក្សានិងវេទិកាថ្នាក់តំបន់នានាជាមួយនឹងអាស៊ាននិងជាមួយនឹងដៃគូអនុវត្តច្បាប់អូស្ត្រាលីនៅក្នុងគោលបំណងប្រយុទ្ធប្រឆាំងការគំរាមកំហែងភេរវកម្មពាក់ព័ន្ធទៅនឹងក្រុម IC ចំពោះមុខនៃមេដឹកនាំអាស៊ាននាយករដ្ឋមន្ត្រីអូស្ត្រាលីបានធ្វើការគូបញ្ជាក់ផងដែរថាអូស្ត្រាលីនឹងផ្ដល់កម្មវិធីកសាងសមត្ថភាពដល់ដៃគូអនុវត្ត
ច្បាប់អាស៊ានលើបច្ចេកវិទ្យាទប់ស្កាត់ឧក្រិដ្ឋកម្មដើម្បីជួយក្នុងការស្រាវជ្រាវនិងកាត់ផ្តាច់សកម្មភាពភេរវកម្មការរៀបចំសិក្ខាសាលាអាស៊ានអូស្ត្រាលីស្ដីពីការប្រើប្រាស់ភស្តុតាងអេឡិចត្រូនិកនៅក្នុងភេរវកម្មនិងការស៊ើបអង្កេតឧក្រិដ្ឋកម្មឆ្លងដែននិងការចោទប្រកាន់ការរៀបចំសិក្ខាសាលាអាស៊ានអូស្ត្រាលីស្ដីពីការប្រយុទ្ធប្រឆាំងភេរវកម្មនិងក្រុមអ្នកប្រយុទ្ធបរទេសដើម្បីសន្តិសុខតាមព្រំដែនអន្តោប្រវេសន៍គយការអនុវត្តច្បាប់និងស៊ើបការជាមួយគ្នានោះផងដែរអូស្ត្រាលីនឹងផ្ដល់វគ្គបណ្ដុះបណ្ដាលទៅដល់អ្នកវិភាគស៊ើបការផ្នែកហិរញ្ញវត្ថុថ្នាក់តំបន់ចំនួន4វគ្គដល់ប្រទេសសមាជិកអាស៊ានដើម្បីជួយសម្រួលទៅដល់ការធ្វើសមាហរណកម្មបន្ថែមទៀតនៅក្នុងការផ្លាស់ប្ដូរការស៊ើបអង្កេតពហុភាគីនិងដំណើរការកិច្ចសហប្រតិបត្តិការប្រយុទ្ធប្រឆាំងនឹងការផ្ដល់ហិរញ្ញវត្ថុភេរវកម្មបង្កើតកម្មវិធីផ្លាស់ប្ដូរអ្នកវិភាគពហុភាគីអាស៊ានអូស្ត្រាលីសម្រាប់អ្នកវិភាគស៊ើបការផ្នែកហិរញ្ញវត្ថុដើម្បីគ្រប់គ្រងកិច្ចប្រជុំកំពូលពិសេសនេះអូស្ត្រាលីនឹងធ្វើជាម្ចាស់ផ្ទះនិងរៀបចំការប្រកួតសរសេរកម្មវិធីកុំព្យូទ័រដើម្បីធ្វើឲ្យស៊ីជម្រៅកិច្ចសហប្រតិបត្តិការរវាងអង្គភាពស៊ើបការហិរញ្ញវត្ថុធនាគារអ្នកអភិវឌ្ឍនិងដៃគូដទៃទៀតក្នុងតំបន់ដើម្បីប្រយុទ្ធប្រឆាំងការផ្ដល់ហិរញ្ញវត្ថុភេរវកម្មនិងពង្រឹងសន្តិសុខតាមប្រព័ន្ធអ៊ីនធឺណិតគ្រប់គ្រងការពង្រីកបណ្ដាញអាស៊ីអាគ្នេយ៍នៃអង្គការសង្គមស៊ីវិលដើម្បីប្រឆាំងអំពើហិង្សាជ្រុលនិយមដោយរៀបចំកិច្ចប្រជុំស្ដីពីអង្គការសង្គមស៊ីវិលដើម្បីឯកភាពទៅលើយុទ្ធសាស្ត្រនិងវិស័យអាទិភាពសម្រាប់ការភ្ជាប់ទំនាក់ទំនងនៅក្នុងពិធីនោះផងដែរមេដឹកនាំអាស៊ានអូស្ត្រាលីក៏មានពិធីចុះហត្ថលេខាលើអនុសារណៈរវាងអាស៊ានអូស្ត្រាលីស្ដីពីកិច្ចសហប្រតិបត្តិការប្រយុទ្ធប្រឆាំងភេរវកម្មដែលចុះហត្ថលេខាដោយរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីជាមួយនឹងអគ្គលេខាធិការអាស៊ានឧបត្ថម្ភធំដោយ Website កំសាន្ត 188asia.com Sehome Technology អ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ